ំពូលចោលលួចរជនចំណាយពេលមិនដល់1នាទីនេះគឺជាសកម្មភាពចោលដែលមានគ្នាទាំងអស់រហូតដល់ទៅ7នាក់ដែលបានធ្វើសកម្មភាពលួចនៅរជន Dodge Challenger Hellcat នៅឯ Showroom Dealand Dodge Jeep និង Ram មួយកន្លែងនៅឯសហរដ្ឋអាមេរិកដែលមកឡើយក្រុមចោលទាំងអស់នោះគឺបានណាត់គ្នានៅក្នុងការរៀបចំនៅគម្រោងលួចនៅរជន Dodge ជាច្រើនគ្រឿងដែលពួកគេសុទ្ធតែមាននៅផែនការយ៉ាងល្អិតល្អន់នៅក្នុងការលួចយករជនទាំងអស់នោះហើយមុនចូលទៅកាន់វីដេអូបន្តក៏សូមអរគុណទៅដល់ Prem Hobby មានលូកម៉ូដែលកុនឡានទូចធំគ្រប់ទំហំច្រើន Prem ដូចជា Hot Wheels Tomica Belly Maxto Burgo អរុជិនតាមនៅលើ Page Prem Hobby ឬតាមវាលីសខាងក្រោមដោយក្រុមចោលទាំងអស់នោះសុទ្ធតែបានសិក្សាយ៉ាងច្បាស់ពីផែនការក៏ដូចជាពេលវេលានៅក្នុងការលួចរបស់ខ្លួននិងសិក្សាទៅលើប្រព័ន្ធសុខភាពរបស់ក្រុមហ៊ុននេះទាំងមូលដោយគេបានបញ្ជាពេលនៅក្នុងការបិទនៅសំឡេងរោប្រកាសអាសន្ននៅក្នុង Showroom មួយនេះដើម្បីបញ្ជាពេលធ្វើយ៉ាងណាឲ្យក្រុមរបស់ពួកគេចូលទៅលួចរយន្តនៅឯ Showroom នោះដោយមានសុវត្ថិភាពដោយមានការបញ្ជាពេលលួចរយន្តទាំងអស់នោះធ្វើយ៉ាងណាឲ្យលឿនជាង1នាទីមុននឹងសំឡេងរោប្រកាសអាសន្នបន្លឺឡើងដោយយើងមើលតាមសកម្មភាពវីដេអូទាំងអស់នោះក៏យើងឃើញថាក្រុមចោលទាំងអស់នោះសុទ្ធតែមានជំនាញច្បាស់លាស់តែម្ដងមិនមែនជាចោលលុំលុំលួចឲ្យតែបាននោះទេហើយក្នុងការធ្វើផែនការលួចរយន្តទាំងអស់នោះទៀតសោតទពុកេបានចំណាយពេលក្នុងការលួចរយន្តទាំងអស់នោះចេញពី Showroom រហូតដល់ទៅ6គ្រឿងដោយចំណាយពេលត្រឹមតែ45វិនាទីតែប៉ុណ្ណោះគឺថាលឿនយកតែមែនតែម្ដងហើយបន្ទាប់ពីមានករណីលួចបែបនេះកើតឡើងប៉ូលីសនៅឯសហរដ្ឋអាមេរិកទាំងមូលក៏ដូចជាប្រជាជនអាមេរិកទាំងមូលគឺសឹងតែមិនជឿថាក្រុមចោរក្រុមនេះគឺមានបច្ចេកទេសក្នុងការលួចរយន្តបានលឿនរហ័សបែបនេះនោះទេហើយចុងក្រោយខ្ញុំបារម្ភសុខលាភពីបងប្អូនគ្នាគុំប្រជុំជាលាញ់នៅ follow page autotab នៅមុខខ្ញុំដើម្បីទូបានរកព័ត៌មានថ្មីៗតទៅរយន្តមុនគេបងប្អូន